អូលះល្អមែនហើយបន្ទប់គេង5បន្ទប់ទឹក5ហើយបើកមកមុខបានបែបនេះទៀតមួយចុងយ៉ាងឆ្វង់តែម្ដងបន្ទប់គេង5បន្ទប់ទឹក5តម្លៃពីមុន220,000បច្ចុប្បន្នសម្រាប់ផ្ទះនេះលក់បន្តមែនតើតា173,000ទេបងប្អូនណាកាត់ប្លង់រឹងជូនមកចុងស្អាតលះតែម្ដងណាមុខផ្ទះវែងហើយផ្លូវធំទូលាយអត់តល់ទេប្លង់សេ2សន្លឹកកន្លះបងប្អូនណាដបូលក្បឿង ចូលពីផ្សារទួលសកែផ្សារសំហាន់មកតែបន្តិចទេនិយាយទៅតំបន់នេះអ៊ូអខ្លាំងមានសពគ្រប់បែបយ៉ាងពេទ្យសាលារៀនផ្សារទំនើបតារាងវាយកូនគោលហើយផ្លូវមុខផ្ទះយើងនេះអត់តល់ទេបងប្អូនណាធ្លុះចេញទៅភ្ជាប់តំបន់ទៅបានច្រើននិយាយទៅភ្ជាប់តំបន់ទៅបានច្រើនទៀតផ្លូវធំទូលាយហើយដបូលក្បឿងបងប្អូនណាប្លង់សេវិញ2សន្លឹកកន្លះបន្ទប់គេង4បន្ទប់ទឹក5ខាងក្នុងនិយាយទៅសំណង់នេះមមហាប់ល្អមែនតើបងប្អូនណាហើយតម្លៃតែ173,000ដុល្លារតម្លៃពីមុន220,000ដុល្លារបងប្អូនណាតែឥឡូវនេះតែ173,000ដុល្លារទេបងប្អូនយើងមើលខាងក្នុងសាច់ផ្ទះគឺ16ម៉ែត្រសល់ពីមុខនេះ5ម៉ែត្រតែចូល5ម៉ែត្រព្រោះអីឡង់នេះវែងបងប្អូនណាមានដបូលយ៉ាពីមុខបែបនេះទ្វារ2តង់បងប្អូនណាជាមួយនឹងតម្លៃលក់ក្នុងស្ថានភាពបន្ទាន់13 173,000នេះគឺល្អមែនតើណាទ្វារ2តង់បែបនេះហើយសំណង់ខាងក្នុងបូរីមង្គលភ្នំពេញកម្រងទី4បងប្អូនឃើញខាងក្នុង ស្អាតលះតែម្ដងហើយរចនាបថគឺថាអេមលះល្អណាសាច់ផ្ទះ16ម៉ែត្រយើងយើងឃើញទលាយល្អ16ម៉ែត្រហើយរចនាបថជំនាន់ថ្មីតែម្ដងនិយាយទៅផ្ទះនេះខ្ញុំមើលទៅអត់មានថាទៅចិត្តទេស្អាតលះល្អមែនតើបងប្អូនណា16ម៉ែត្រឥឡូវយើងមើលមកខាងក្រោយនេះបន្តិចស្ពេសផ្ទះបាយយើងទលាយហើយទប់ទឹកនៅពីក្រោមណាបងប្អូនសល់ពីក្រោយបន្តិចទូចក្រានលើក្រោមមកអេមតែម្ដងហើយបើកាន់ដៃឈើឡើងលើនេះណាបងប្អូននេះយើងឡើងមកលើ បន្ទប់គេង4បន្ទប់ទឹក5ណាមុខក្រោយចេះធួធួយើងឡើងមកលើបន្តិចដោយសារគាត់នៅខ្ញុំអត់ចង់បង្ហាញខាងក្នុងបងប្អូនណាឡើងមកលើបែបនេះណាមុខក្រោយទៀតបែបនេះអស់សមតម្លៃបងប្អូនណាណាបងប្អូនទប់មុខក្រោយទៀតហើយយើងឡើងមកលើបែបនេះទៀតអេមែនតើបងប្អូនណាទឹកដីនេះតម្លៃនេះគឺជាតិតែម្ដងបងប្អូនណានេះអញ្ចឹងបន្ទប់គេងមិញ4អូលះល្អមែនហើយមែនតើអានេះយើងអាច នេះមួយទៀតនេះនេះបន្ទប់ទូលាយមួយទៀតអញ្ចឹងបើសរុបជាបន្ទប់បងប្អូនណាបន្ទប់ទឹកបន្ទប់គេង5បន្ទប់ទឹក5បងប្អូនណាបន្ទប់គេង5បន្ទប់ទឹក5ហើយមានបើកមកមុខបានបែបនេះទៀតនេះមកអេមតែម្ដងបងប្អូនណាជាមួយនឹងតម្លៃ173,000ចរចាណាយើងមើលខាងនោះគឺភ្ជាប់ទៅតំបន់ធ្លុះធ្លាយទៅទៀតបងប្អូនណាខាងនោះទៅផ្សារទូសកែផ្សារសាំហាន់បើខាងនោះភ្ជាប់គឺទៅដល់អឺផ្លូវជាសផារ៉ាភ្ជាប់ទៅ Eon 2ឯងបានសពគ្រប់បែបយ៉ាងបងប្អូនណាអញ្ចឹងទេជាមួយនឹងតម្លៃ130,000អា173,000ចរចាកាត់ប្លង់រឹងជូនបងប្អូនចាប់អារម្មណ៍ធ្វើការតំណែងមើលបានគ្រប់ពេលបងប្អូនណា។